គេទៅសួរកសិករថាស្រូវមកគីឡូប្រមាណកសិករឆ្លើយថាមកគីឡូ20000អូថោកណាស់ថោកណាស់ថោកណាស់ប្រសិនបើខ្ញុំធ្វើជានាយករដ្ឋមន្ត្រីឬប៉ះខ្ញុំកាន់រដ្ឋាភិបាលខ្ញុំនឹងធ្វើឲ្យតម្លៃស្រូវនឹងក្នុងមកគីឡូឡើងទៅដល់2000យើងកំពុងតែប្រមូលនៅប្រទេសមួយចំនួនដើម្បីចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីប្រប៉ាញ្ហានេះ វាផ្ដល់ផលប្រយោជន៍នៅឱកាសសម្រាប់ប្រជាពលរដ្ឋរបស់យើងទៅលើការផលិតហើយមានទីផ្សារបញ្ហាដែលលំបាកបច្ចុប្បន្ននេះគឺការផលិតហើយគ្មានទីផ្សារនេះជាបញ្ហាដ៏លំបាកតែធ្វើឲ្យគេហៅថាអ្នកដែលទាញចំណេញពីនយោទាញចំណេញខាងនយោបាយត្រឹមតែដីមួយគីឡូម៉ែត្រទេគេអាច គេអាចទាញចំណេញបានដល់ទៅ2ដល់ទៅ2ចូលទៅក្នុងផ្សារគេថាណែគេសួរថ្លៃអង្ករអង្ករមកគីឡូម៉ាអង្ករមកគីឡូ2000ដល់2000ចឹងតោថ្លៃណាស់អង្ករនឹងថ្លៃណាស់បើខ្ញុំធ្វើនយោបាយរំដីខ្ញុំធ្វើឲ្យអង្ករនឹងចុះនៅតែ1500 អានឹងបើគេចូលផ្សារអញ្ចឹងគេទៅវាយគេទៅទាញយកចំណេញពីមនុស្សដែលទៅទិញអង្ករណាថាបើសិនជាខ្ញុំធ្វើនយោបាយរំដីខ្ញុំដឹកនាំរដ្ឋាភិបាលប៉ះខ្ញុំដឹកនាំរដ្ឋាភិបាលនឹងធ្វើអង្ករឲ្យអង្ករចុះថ្លៃគឺ2500មកនៅតែ1500ដល់ចេញពីផ្សារគេមកដល់វាលស្រែគេទៅសួរកសិករថា ស្រូវមកគីឡូប្រមាណកសិករឆ្លើយថាមកគីឡូ1000អូថោកណាស់ថោកណាស់ថោកណាស់ប្រសិនបើខ្ញុំធ្វើជានាយករដ្ឋមន្ត្រីឬប៉ះខ្ញុំកាន់រដ្ឋាភិបាលខ្ញុំនឹងធ្វើឲ្យតម្លៃស្រូវនឹងក្នុងមកគីឡូឡើងទៅដល់2000អញ្ចឹងបានថាធ្វើរដ្ឋាភិបាលវាមិនស្រួលទេសូមប្រជាពលរដ្ឋរបស់យើងយោគយល់ណាអ្នកដែលត្រូវការទិញអង្ករចង់បានអង្ករថោក ក្នុងពេលដែលអ្នកនយោបាយនឹងទៅប្រាប់ថាបើខ្ញុំធ្វើនយោបាយរ៉ាន់ត្រីឬរបស់ខ្ញុំធ្វើកាន់រដ្ឋាភិបាលខ្ញុំនឹងធ្វើឲ្យអង្គរថោកដល់ទៅពេលមកជាមួយកសិករកសិករចាំបានហើយស្រូវឡើងថ្លៃផលិតផលខ្លួនឡើងថ្លៃអញ្ចឹងអ្នកនយោបាយតដែលមុខតដែលនឹងក្នុងពេលនៅក្នុងផ្សារ ថាអង្គមកគីឡូ2000ឲ្យចុះមកនៅតែ1000ប្រហែលប៉ុន្តែមកដល់វាស្រែគេក៏និយាយត្រឡប់ទៅវិញថាបើខ្ញុំធ្វើនយោបាយរំដីធ្វើឲ្យស្រូវនេះឡើង2000ឡើងទៅ2000បើអញ្ចឹងនេះជាការមួយដែលរុញឲ្យអង្គនៅលើទីផ្សារនោះឡើងដល់3000នោះ ឡើងដល់3000ប៉ុន្តែពួកគេគេធ្វើទៅរួចឯរដ្ឋាភិបាលធ្វើរួចទេធ្វើរួចទេអញ្ចឹងចំណុចនេះអញ្ចឹងបាទឥឡូវនេះយើងត្រូវថ្លឹងថ្លែងអំពីគ្រាន់តែរឿងប៉ុណ្ណេះមួយជ្រូកចុះថ្លៃនាំគ្នាជេរដ្ឋមន្ត្រីកសិកម្មឬជេរដ្ឋមន្ត្រីពាណិជ្ជកម្មឬអាចជេរដ្ឋាភិបាលផងប៉ុន្តែសួរថា តើជ្រូកឡើងថ្លៃហើយជ្រូកចុះថ្លៃទេសាច់ជ្រូកចុះថ្លៃទេប៉ះពាល់ជាមួយប្រជាជនប្រមាណយើងគិតថាប្រជាជនខ្មែរយើងអ្នកចិញ្ចឹមទូត្រឹមប្រមាណជា10000គ្រួសារទៅចុះ10000គ្រួសារប៉ុន្តែអ្នកទទួលទានសាច់ជ្រូកទៅវិញគឺចង់ឲ្យជ្រូកសាច់ជ្រូកថោកអ្នកចិញ្ចឹមទូ ចង់ឲ្យសាច់ជ្រូកវាថ្លៃយ៉ាងទេឥឡូវរដ្ឋាភិបាលស្ថិតនៅក្នុងវត្តកម្មមកតកម្មមកខាងមកមើលគ្រួសារទៀមទាឲ្យរដ្ឋាភិបាលធ្វើយ៉ាងម៉េចឲ្យតម្លៃសាច់ជ្រូកនោះវាឡើងថ្លៃណាវាឡើងថ្លៃដើម្បីការចិញ្ចឹមនឹងមានផលចំណេញក្នុងពេលដែលប្រមាណលានគ្រួសារដែលអត់បាន អត់ចិញ្ចឹមជ្រូកទៅទិញសាច់ជ្រូកចង់ឲ្យសាច់ជ្រូកនោះវាថោកមកឡើងថ្លៃប្រាប់លៀនណា
cứ quạt sậy thả sậy trụ vừa thay để nón tận đó cái thả tê phạt nè cẩm lang tinh như prà riêng và bao nhiêu để cloud thả mà mơn để pi mơn riêng tê mà mơn pram toan tinh ban bạc lồ phần thế nơi pi để trụ lang thay quạt tê prà mà pon pram a mà mơn pram pon mà mơn pram pon chúng tôi chụp lại đi xem con tôi lược lại đạp bây chừng ôl bằng hai ở khơi nhỏ bi rộng biếm cục cồm đang chất chay sầm rôm sầm lưu đang mất rồi viên mà khang đã có lứt nâng mà khang tiết nẹ tự tu tiền đồng rơi chất tay mà khang có ạ trời đây có ạ trời đây đồng rơi chất mà mơn khô xa để nẹ anh châm chú nâng rộp liền cú xa nay nẹ đã ăn chậm chú nẹ đã thấy tinh chú cứ viêm chứ bánh hạ rồi chứ này hai bàn chỉ dương tờ rơ quỷ thi đã bây giờ miếng tờ dạp hiệp rồi viêm nẹ chỉnh chấm có miếng phoi chậm nánh nẹ tinh vô mau thật thù tiên có miếng phoi chậm nánh Provida tức spring thông mà chết miếng xa thiệt rai bị thông mà chết chùm nuôi đò sọc hiếp nâng trợ bán tựa squat tổng đá ẩn trại chết ISO 9000 mũi bị bọn đập rắm ISO 12000 bị bọn đập rắm bấy hà giáp nâng chi âm phì Provida tức spring sọc hiếp.